បាទជាសួរបងប្អូនបាទនេះស្នោមកទឹកសង្ស័យដែកបប្រផេះបាទជាងកាត់ជូនភ្ញៀវបាទខាងនេះអឺសង្ស័យដែកពណ៌សស្នោមទឹកពណ៌ពងមន់បាទខាងនោះគឺស្ថាប័នរបស់ភ្ញៀវដែលកាត់រួចរាល់ត្រៀមដឹកជូនជូនគាត់បាទចឹងដែរបងប្អូនមានតម្រូវការប្រភេទដបូលគៀបស្នោជាងគៀបស្នោអាចจะសួរព័ត៌មានបន្ថែមបានបាទពួកអត្ថប្រយោជន៍វាជួយកាត់បន្ថយកម្ដៅកាត់បន្ថយសលេងខ្ទើបាទមានច្រើនពណ៌សម្រាប់បងប្អូនជ្រើសរើសបាទមានច្រើនកម្រាស់សម្រាប់ ពុកម៉ែបងប្អូនជ្រើសបាទសង្ស័យដែកយើងមានច្រើនកម្រាស់បាទមាន 3C 3C កន្លះ 4C 4C កន្លះបាទហើយតើតើនឹងជាងគៀបស្នោយើងមានស្នោ5ហ៊ុនស្នោ7ហ៊ុនកន្លះស្នោមួយទឹកបាទទាំងដបូលទាំងជាងបាទកម្រាស់ស្នោយើងមានដូចគ្នាបាទគឺគ្រប់គ្រងតាមតម្រូវការរបស់ពុកម៉ែបងប្អូនអតិថិជនបាទនេះគឺបវិញបាទដែលកាត់ជូនភ្ញៀវបាទខាងនោះកំពុងលើកដាក់លមាក់ជូនអតិថិជនបាទអញ្ចឹងពុកម៉ែបងប្អូនមានតម្រូវការអាចសួរព័ត៌មានបន្ថែមបានបាទ នេះកំពុងរៀបចំដឹកចេញទៅក្នុងពេញបាទសង្ស័យដែកពណ៌សបាទខាងនេះគឺកាត់ជូនភ្ញៀវបាទខ្ទង់ម៉ោង2ម៉ោង3បាទឡាននឹងចូលលើកឡើងដាក់ឡានហើយបាទភាសាស្មាននេះវានៅក្តៅបាទអញ្ចឹងទៅថ្ងៃអាសៀលតិចបានឡានក៏ចូលយកបាទចឹងអរគុណសម្រាប់ការកម្មងពីពុកម៉ែបងប្អូនអតិថិជនបាទរាល់ចង្អុលផ្សេងៗសូមពុកម៉ែបងប្អូនតំណតំណងតាមរយៈលេខទូរស័ព្ទឬក៏chat ចូលក្នុង page ដើម្បីសាកសួរព័ត៌មានបន្ថែមបានបាទ ខាងក្នុងនេះគឺយើងកំពុងដូររឡូរៀបចំកាត់ជូនភ្ញៀវទៀតបាទចឹងអរគុណច្រើនសម្រាប់ការគ្រប់គ្រងនិងការកម្មងពីពុកម៉ែបងប្អូនអតិថិជនបាទអរគុណច្រើន។